រឿងនេះគឺអញ្ចឹងទេបងតាំងពីឆ្នាំ2000លោកយាយនៅខាងណាគាត់ម្ដាយក្មេងខ្ញុំបាទនៅខាងកូនឯងបាទអាមកតាំងពីពាក់លុយសងលុយយកដីគេឲ្យគេវិញមកនៅឆ្នាំ2015ហ្នឹងម្ដាយក្មេងខ្ញុំក៏មានបញ្ហាក្នុងគ្រួសារអញ្ចឹងគាត់លក់ដីអាអញ្ចឹងលក់ដីមាន2នាក់គេចង់បានហើយគាត់ទៅជាក្មួយប្រសារបស់ម្ដាយក្មេងខ្ញុំអញ្ចឹងគាត់ចង់បានដីនឹងដែរក្នុងតម្លៃ25000ប៉ុន្តែតាំងពីនោះមកគាត់ឲ្យបាននៅថ្ងៃទី21ខែ11 2015ហ្នឹងគាត់បានឲ្យលុយប្រគ្រប់8000ក្រោយមកទៀតគាត់សុំខ្ចីលុយនឹងវិញដោយនិយាយថាបើសិនជាឲ្យអាហារខ្ចីធនាគារគឺការប្រាក់ច្រើនអញ្ចឹងបើសិនជាចង់បានការប្រាក់ទេចាំអាហារឲ្យមួយខែ160ហើយបើសិនជាចង់បានលុយនឹងវិញក្នុងរយៈពេលមួយខែជួលដំណឹងមុនទៅគាត់នឹងរលុយឲ្យវិញបានហើយ8000ហ្នឹងប៉ុន្តែតាំងពីពេលហ្នឹងមកគឺគាត់បានបង់ការ560ដោយគាត់និយាយអញ្ចឹងប៉ុន្តែដល់ចុងឆ្នាំ2017មានបញ្ហាដោយសារការប្រាក់ហ្នឹងគាត់យឺតយ៉ាវហើយការប្រាក់8000នេះសូមជម្រាបបងថាម្ដាយក្មេងខ្ញុំនេះគាត់ទុកប្រដាក់លើខ្ញុំឲ្យខ្ញុំយកប្រាក់ហ្នឹងទៅចងការប្រាក់ហើយគាត់ចាំទទួលការប្រាក់អញ្ចឹងហើយបងសួរសិនប្អូនជាម្ចាស់លុយខាងនេះអ្នកចងការនេះគាត់អ្នកបាទគាត់អ្នកចងការហើយទេប្អូនអ្នកម្ចាស់លុយខាងនេះគឺអ្នកខ្ចីបាទបងអើអញ្ចឹងបងសួរថាមូលហេតុអីបានជាមិនគោរពតាមកិច្ចសន្យានៃការខ្ចីខ្ញុំរស់ស៊ីខាដល់ពេលអញ្ចឹងទៅខ្ញុំក៏មានផ្ទះទិញពីគាត់មួយនិងផ្ទះខ្ញុំមួយខ្ញុំជាប់ផ្លង់នឹងធនាគារដល់ពេលអញ្ចឹងខ្ញុំនឹងលក់ផ្ទះហ្នឹងមួយកន្លែងសងធនាគារហើយតែម្ដាយលុយប្អូនខ្ញុំដោះស្រាយតាមលទ្ធភាពសងគាត់មិនមែនអត់សងទេពេលដល់អញ្ចឹងទៅខ្ញុំក៏ទៅលក់ដីនឹងបានហើយយកលុយនឹងទៅដាក់ទៅធនាគារបានតែមួយប្លង់ទេសងគេអត់ទាន់រួចទេនៅសល់7000ជាងទៀតនៅជាប់ប្លង់មួយលោកពូបានដោះស្រាយមួយខ្ញុំឲ្យម្ដងហើយដោយសារខ្ញុំជាពាក់លុយក្នុងទីនគេខ្ញុំសុំសងគេមួយខែ300000ប៉ុន្តែខ្ញុំអត់ដឹងថាគេដាក់រាសាការពារដីអត់ឲ្យខ្ញុំដឹងទេដល់ពេលអញ្ចឹងប៉ុន្តែលុយហ្នឹងខ្ញុំនៅតាមពាក្យសន្យាសងគេរហូតតែគេលួចដាក់រាសាការពារដីហើយលុយប្អូននេះខ្ញុំដីមួយប្លង់ទៀតខ្ញុំនឹងលក់សងប្អូនហាងនេះដល់ពេលលុយ7000ហ្នឹងខ្ញុំនៅជាប់ធនាគារគេថាបើប្អូនអត់ជឿជាក់បងទេអូនឯងទៅសួរធនាគារទៅបងឯងចង់យកប្លង់ហ្នឹងមកអោបលើប្អូនឯងក៏អោបទៅព្រោះផ្ទះហ្នឹងបងលក់បងឲ្យតែប្អូនឯងទេសងបានចេះយល់ហើយប៉ុន្តែឥឡូវបងកន្លងមកមិនមែនថាបងមិនមានតំណស្រ័យទេបងមានចាបងសុខចិត្តថាបើគេមិនជឿយកប្លង់ហ្នឹងឬក៏យកទៅលក់ឲ្យចោះចាហើយខ្ញុំសុំជម្រាបលោកពូទីឲ្យប្លង់ហ្នឹងប្អូនជួយយកទៅលក់ខ្ញុំស្មានតែប្អូនខ្ញុំនិយាយត្រង់ណាតែខ្ញុំពិបាកពេកខ្ញុំស្មានតែប្អូនឲ្យទៅលក់មកអត់អស់ការប្រាក់ក្នុងចំនួនលុយពី7000ពីធនាគារតែពេលមកដល់ផ្ទះវិញអាហ្នឹងលុយជាពាក់គាត់7000ជាងផ្សេងហើយមុនតែ7000លុយធនាគារហ្នឹងដល់ពេលប្អូនមកដល់ផ្ទះប្អូនឲ្យខ្ញុំហ្នឹងបង់ការប្រាក់មួយខែ100ឥឡូវចេះស្ដាប់បងសិនតែតាំងពីហ្នឹងមកខ្ញុំបង់ការប្រាក់រហូតអើបងការប្រាក់ឲ្យគេ100រហូតចាហើយចប់ខាងនេះឥឡូវទៀមទាអីចេះទេបងខ្ញុំសុំពីរនាក់ហ្នឹងបងប្អូនដែរគាត់សាច់ថ្លៃខ្ញុំក៏សាច់ថ្លៃដែរអូបាទចេះទេបងក្នុងកំឡុងខែឆ្នាំ2017ហ្នឹងការប្រាក់ដែលគាត់ខ្ចីពីខ្ញុំហ្នឹងមានចំនួន8000បងស្ដាប់សិនបាទអូនឯងកម្រិតមួយហៀងមួយហៀងអត់ទេបងស្ដាប់បងណាយើងមើលពីស្ថានភាពបងប្អូនរបស់យើងតើយើងត្រូវក្នុងកម្រិតណាដែលយើងត្រូវយកយល់បើសិនជាខ្ចីទៅយកធ្វើអ្នកមានអ្នកបានអានឹងយើងគួរតែពិចារណាថាត្រូវធ្វើម៉េចតែបើសិនជាគាត់អត់មានលទ្ធភាពសោះអានឹងក៏យើងត្រូវគិតដែរថាតើយ៉ាងម៉េចរឿងហ្នឹងគឺដើមតងចិត្តឥឡូវស្ដាប់បងសិនឥឡូវបងអូនស្រីកណេះមានផ្ទះហ៎ចាលក់ទៅបើមានផ្ទះហ្នឹងមានផ្ទះហ្នឹងយកទៅម៉េចៗលក់ទៅកាត់ទៅតែមានអ្នកម្ចាស់តុងទីនមួយលោកពូជួយដោះស្រាយដែនការខ្ញុំដកប្លង់គេដាក់រាសាការពារតែរងថ្ងៃខ្ញុំសងគេមួយខែ300000តែផ្ទះហ្នឹងលក់គេមានគេយកឲ្យតែកាត់ប្លង់អត់ចេញដល់លោកគេលេងទិញទៀតឥឡូវខ្ញុំបកលឲ្យតែប្អូនលក់ចោះដើម្បីរួចលុយហ្នឹងទៅឲ្យដោះស្រាយឲ្យសងគេហាក់ដល់ខ្លាំងឥឡូវបានចេះស្ដាប់បងឥឡូវអូនឯងបើសិនជាបងគាត់មានដំណោះស្រាយអញ្ចឹងអូនឯងយកដីហ្នឹងដាក់លក់ទៅចាលក់ឲ្យកាត់យកទៅតោះណាហើយចំពោះស្ដីការការពាររបៀបម៉េចបងប្រាប់ណាអ្នកណាអ្នកគេចេញនីការការពារយើងជាពាក់គេរបៀបម៉េចយើងឃ្លាជាមួយគេហើយចាំខ្ញុំឲ្យខាងជំនាញណាចា
ទៅធ្វើការជាមួយនឹងខាងប្រព័ន្ធច្បាប់ជួយសម្របសម្រួលឲ្យចាតោះនេះចាបានទេអញ្ចឹងទេបងខ្ញុំអូខេប៉ុណ្ណឹងប៉ុន្តែខ្ញុំចង់ជម្រាបបងចេះលុយហ្នឹងមិនមែនត្រឹមតែ 8,000 ទេវាមានពីរដំណាក់កាលដំណាក់កាលទី1ក្នុងឆ្នាំ2015ហ្នឹងម្ដាយខ្ញុំលក់ដីគឺគាត់សុំខ្ចីខ្ញុំ 8,000 ទេស្ដាប់បងសិនឥឡូវរឿងបញ្ហាដំណាក់កាលបងមិននិយាយបងនិយាយទៅទូលេខលុយសរុបរួមលុយសរុបរួមខាងក្រោមគឺ 15,000 អញ្ចឹងរួមខាងក្រោមតើផ្ទះហ្នឹងលក់ទៅសងគេរួចទេរួចគេឲ្យខ្ញុំ 28,000 ម្ដងហើយតែជាប់នៃការការពារឥឡូវចេះឥឡូវនៃការការពារអ្នកណាអ្នកដាក់ខនផាន់នីគាត់ខ្ញុំសងគាត់លុយពាក់លុយហ្នឹងគឺលុយតុងទៀនតែខ្ញុំសងគាត់បាន3ឆ្នាំហើយមួយខែ 300,000 ឥឡូវនៃណានឹងរឿងនឹងនៃណារឿងនៅនេះលោកពូនៅបញ្ញានៅក្បាលហុងអើប៉ុន្តែយើងនៅដួងជ្រុំនេះអូនខ្ញុំនៅដងជ្រុំអើប៉ុន្តែទីតាំងដីទីតាំងដីនៅភូមិវិលឃុំវិលអនៅនៅក្នុងកដៀងនៅគ្នាទេឥឡូវស្រាប់បងណាបងបញ្ចប់បញ្ហាឲ្យឥឡូវបងអូនត្រូវធ្វើកិច្ចសន្យាជាមួយម៉ងអើម៉ងអត់មកទេអើស្រាប់បងណាបងអូនត្រូវធ្វើកិច្ចសន្យាមួយក្នុងនាមអូនជាអ្នកខ្ចីលុយគេណាចាបកគល់ផ្ទះទៅឲ្យម្ចាស់ដីដើម្បីធ្វើការលក់ចាខ្ញុំចង់ចាំស្ដាប់សិនចាឲ្យគេលក់ហើយឲ្យគេកាត់បំណុលគេដែលយើងបានជាពាក់គេប្រមាណនោះទៅចាតោះនេះចាអញ្ចឹងកាលណាយើងប្រកាសលក់ហើយយើងដឹងហើយចាថាលក់បានប្រមាណដីគេកាត់អស់ប្រមាណចាប្អូនស្រីជាពាក់តុងទីនគេប្រមាណចាយកអាលុយសល់ហ្នឹងទៅបង់តុងទីនធ្វើកិច្ចសន្យាមួយទៅដើម្បីយើងប្រជុំដេកាការពារចាតោះនេះតែប៉ុណ្្នឹងបានហើយចាហើយបងឲ្យស្រុកធ្វើកិច្ចសន្យាណាចាឲ្យបងអូនផ្ទេផ្ទះមកឲ្យបងប្រុសលក់ដោយកាត់បណ្ដុលដែលបងអូនស្រីជាពាក់គេប្រមាណចាយកសល់ប្រមាណគឺយើងបវលមកឲ្យម្ចាស់តុងទីនដើម្បីយើងណោបន្សាបជាមួយនឹងដេកាការពារណាយើងដោះដេកាការពារវិញតោះណាតែប៉ុណ្្នឹងចប់ហើយណាហើយបើសិនជាមិនដើរយន្តការនឹងទេនៅតែតឹងតែងនឹងរហូតតោះណាតំណស្រ័យមានតែមួយនឹងឯងខ្ញុំនៅមានចងល់មួយបងតើដេកាការពារយើងដោះមុនដែលលក់ឬក៏លក់ឲ្យមិនដោះបើសិនជាអូនលក់មុនមិនកើតបើជាប់នៃការការពារអូនត្រូវចាំចាំចាំដៃបងយកយន្តការនឹងទៅដើរតោះនេះពេលដែលយើងដាក់លក់គេឲ្យតម្លៃតោះគេឲ្យតម្លៃថា 20,000 ជាពាក់ប្អូនប្រមាណថា 15,000 តោះនេះឧទាហរណ៍ណាអញ្ចឹងកាត់ 15,000 ហើយឧទាហរណ៍ជាពាក់តុងទីន 3,000 តោះនេះអញ្ចឹងយើងដឹងថាផ្ទះនឹងលក់បានគឺទូទាត់គ្រប់តោះនេះក្រោយពីយើងឯកភាពគ្នាហើយគឺប្អូនត្រូវតំណតំណងមកហើយចាំភ្ជាប់មកបងបងជួយដើម្បីឲ្យដោះដេកាការពារដោះដេកាការពាររួចប្អូនលក់បានហើយអញ្ចឹងយើងឲ្យម្ចាស់អ្នកទិញនឹងឲ្យគេរងចាំពេលវេលាយើងតិចទៅយើងដោះរួចយើងលក់ទៅលុយអ្នកណាអ្នកនឹងយកតន់តែប៉ុណ្ណឹងចប់ខ្ញុំអត់ចង់បានអីឲ្យទៅរួចតន់ទេតន់មកនិយាយហ៎អើបើសិនជាប្អូនមិនធ្វើតាមបងដោះអត់ការទេមែនទេលោកយាយលោកតាបាទផ្ទះដៃទៀតបានហើយណាតាបានតាជឿតាចប់បាទ